នៅថ្ងៃទី2មិថុនាទី3មិថុនាព័ត៌មាននៅក្នុងប្រទេសដំបងនាយកស្ដីការក្រសួងថ្ងៃទីដែរគណៈដឹកាយនៃសាសនាទាំងពីរកណ្ដារួមជាមួយក្រសួងធម្មការនិងសាសនានៃព្រះរាជាណាចក្រកម្ពុជាបានប្រារព្ធនូវទិវាព្រះពុទ្ធសាសនាអន្តរជាតិ8មេសាក្រោមប្រតិបត្តិគឺសាមគ្គីភាពព្រះពុទ្ធសាសនាដើម្បីសន្តិភាពពិភពលោក ដើម្បីរំលឹកនៅបរិទ្ធបុជានិយកម្មដរដងអដាមថ្លៃថ្លារបស់ព្រះករាណាប្របាទសម្ដេចព្រះបរមរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលទ្រង់បានទទួលនៅបរិទ្ធបរមង្គាជាព្រះសិរីលោកធមឹករីកនៅទីក្រុងគូបេប្រទេសជប៉ុនកាលពីក្នុងឆ្នាំ2014កន្លងទៅហើយក៏ជាថ្ងៃដែលប្រទេសអ្នកគ្រប់ប្រពុតសាសនានៅលើសកលលោកទាំង51ប្រទេសបានកំណត់យកថ្ងៃទី8ខែមេសានេះ ຕົកជាផោះតាងយ៉ាងប្រខ្ឆៈមួយដើម្បីលើកព្រិជ្ជកម្មភីបរបស់ព្រះករណាព្រះមហាក្សត្រដែលទ្រង់បានបំពេញចំពោះជាតិមិត្តភូមិនិងព្រះពុទ្ធសាសនាដ៏ល្អផေါងក្នុងកម្មវិធីដ៏មានអត្ថន័យនោះសម្ដេចព្រះអធិរាជចារ្យបានដិតឈឹងបុនជាព្រះរាជដំណាងសម្ដេចព្រះអគ្គមហាសង្ឃរាជធិបតីកតិឧទេសបានដិតទេវងនិងព្រះធមមង្គលមូនីហង្សាវិព្រះរាជដំណាងសម្ដេចព្រះ ភិសេរីសុគន្ធាមហាសង្ឃរាជឥទ្ធពល័យកតិឧបទេសបណ្ឌិតប៊ូគ្រីបានឡើងអានប្រេរជសាដោយសង្កត់ធ្ងន់ថាការប្រព្ធទិវានីគឺជាការចូលរួមចំណាយនឹងការផ្សព្វផ្សាយការផ្ទើចំណេះដឹងចំណេះធ្វើជំនាញប័តពិសោធន៍បច្ច័យកទេទេពកសលវប្បធរចារ្យាធរក្នុងប្រពុទ្ធសាសនាក៏ដូចជាការក្រានរំលឹកបំផុសស្មារតីនឹងមនេសកាដល់ប្រជារដ្ឋទាំងអស់ ជាពិសេសយុវៈបុព្វជិតយុវៈពុទ្ធសាសនិកដែលជាតំពាំងស្នងរស្មីមានកាតព្វកិច្ចថែរក្សាការពារត្រឹមត្រូវព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋឲ្យបានគង់វង្សនិងរួមចំណាយដល់ការអភិវឌ្ឍจิตមេត្តាភូមិទាំងមូលឯកឧត្តមឈិតសុខុនរដ្ឋមន្ត្រីกระทรวงធម្មការនិងសាសនាបានទូលប្រកាសថា ការប្រពៃទីក្រោមប្រធានបទសាមគ្គីភាពព្រះពុទ្ធសាសនាដើម្បីសន្តិភាពពិភពលោកគឺព្រះពុទ្ធសាសនាបានរួមចំណែកក្នុងការអប់រំមនុស្សឲ្យស្រឡាញ់សន្តិភាពក្នុងការអភិវឌ្ឍព្រមទាំងឲ្យចេះស្រឡាញ់រាប់អានគោរពគ្នាទៅវិញទៅមកឲ្យមានព្រមវិហារធម៌និងបានដុសនៅសង្កៈហៈធម៌សម្រាប់មនុស្សគ្រប់រូបជាពិសេសព្រះពុទ្ធសាសនាបានបង្រៀននូវមេគៀដល់ត្រឹមត្រូវដើម្បីឲ្យមនុស្សជាទូទៅ យកទៅអានវត្តឲ្យខ្លាយជាសកលលោកមួយប្រកបដោយសុខសន្តិភាពនិងសកដំរូម៉ានីជានិរន្តដែលជាតិតម្លៃដល់ប្រជាពំអាចកាត់ឆ្លាយបានចំណែកក្នុងទិវាប្រពតសាសនាអន្តរជាតិ8មេសាខាងលើនេះឯកឧត្តមសេងសុខមូនីแนะនាំពាក្យនឹងជារលិកាធិការกระทรวงធម្មការនឹងសាសនាបានផ្ដាល់កិច្ចសម្ភារជាមួយនឹង BTV ព័ត៌មានយ៉ាងដូចនេះថាបាទអញ្ចឹងសារថ្ងៃនេះ គឺយើងមានសាសម្តេចមហាសង្ឃរាជគណៈមហានិកាយសាសម្តេចមហាសង្ឃរាជគណៈធម្មយុទ្ធសារបស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាជាការរំលឹកឡើងនៅចំណុច3ធំធំចំណុច1គឺគុណោបការៈរបស់ព្រះមហាខ្សាទដែលមានអឺទូសសព្តារាជធិរៈឲ្យបានបំពេញពរិយពោជនាវិកិច្ចក្នុងពោះ សម្រាប់ជាតិសម្រាប់ប្រជាជនសម្រាប់ពុទ្ធសាសនារបស់កម្ពុជានេះប្រងលោកថ្វាយប្រកាយរបស់ព្រះអង្គជាពុទ្ធសាសនឧបធម្មដល់ពុពុះចំណុចទី2គឺអនុវត្តទៅតាមស្មារតីរបស់សនសិទ្ធកម្ពុជាដែលបានកំណត់កាលពីឆ្នាំ2014នោះដែលមាន51ប្រទេសចូលរួមតំណាង51ប្រទេស ហើយបានសម្្រាច់ឯកភាពគ្នាថាថ្ងៃ8នេះជាថ្ងៃមួយជាប្រវត្តិសាស្ត្រសកលលោកចឹងគឺថាយើងអតវត្តដោយគោរពក្នុងនាមប្រទេសកាន់ពុទ្ធសាសនាចំណុចទី3គឺការសំដែងនៃការសប័យរីជរាយអបអសាទរនិងសមិទ្ធផលរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមកិច្ចដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើឲ្យប្រទេសមានសន្តិភាព ក៏ប្រទេសមានឱកាសក្នុងការបំពេញការងារគ្រប់យ៉ាងទាំងអស់អាយដាមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាក៏បានលើកផងដែរថាសម្តេចឌីជហ៊ុនសែននាយករដ្ឋមន្ត្រីបានឲ្យតម្លៃដល់សន្តិភាពសន្តិភាពមានតម្លៃជាអវ័យអវ័យទាំងអស់សន្តិភាពគឺជាអវ័យវៃដែលស្រស់ស្រាយបំផុតសន្តិភាពផ្ដល់ក្តីសង្ឃឹមនឹងស្នាមញញឹមដល់មនុស្សជាតិគ្រប់គ្រប់រូបគ្មានសន្តិភាពគ្មានការអភិវឌ្ឍគ្មានការគ្រប់សិទ្ធិមនុស្សនិងគ្មានលទ្ធិប្រជាធិបតេយ្យ ក្រសួងធម្មការនិងសាសនាបានណែនាំដល់ប្រសាងគ្រប់ប្រអង្ពុទ្ធសាសនិកគ្រប់រូបក៏ដូចជាប្រជាប្រទូតទៅសូមព្រះមេត្តាមេត្តាចងចាំថាថ្ងៃ8មេសាជាទិវាពុទ្ធសាសនាអន្តរជាតិនិងសូមឲ្យមានការរៀបចំពិធីសាសនានៅតាមវត្តអារាមក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យបានគ្រប់ទិសទីកណ្តាលជារៀងរាល់ឆ្នាំ